បាទសួស្តីនៅក្នុងវីដេអូនេះគឺយើងមើលទៅលើអុកស៊ីតកម្មសម្រួលបាទអុកស៊ីតកម្មសម្រួលនៃអាល់កុលបាទអញ្ចឹងកាលណាយើងធ្វើប្រតិកម្មសម្រួលនៃអាល់កុលគឺយើងអាល់កុលថ្នាក់មួយយើងនឹងទទួលបានអាល់ដេអ៊ីតបាទវាបានផលិតផល3យ៉ាងបាទទី1បានអាល់ដេអ៊ីតតែម្យ៉ាងគាត់ហើយទី2យើងបានអាល់ដេអ៊ីតផងអាស៊ីតកាបូសាលិកផងបាទហើយទី3គឺយើងបានអាស៊ីតកាបូសាលិកតែម្យ៉ាងបាទគឺយើងបានតែអាស៊ីតកាបូសាលិកផលិតផលវាអាចមាន3ករណីនឹងបាទប៉ុន្តែបើយើងប្រើអាកុលថ្នាក់2បាទប្រើអាកុលថ្នាក់2យើងទទួលបានតែសេតូនទេនៅពេលដែលយើងធ្វើអុកស៊ីតកម្មវាទៅហើយបើអាកុលថ្នាក់3វិញគឺអត់មានប្រតិកម្មកើតឡើងទេពីព្រោះថាអាកុលថ្នាក់3គឺអត់មានអ៊ីដ្រូសែនអត់មានអ៊ីដ្រូសែនបាទបើថ្នាក់1វាមានអ៊ីដ្រូសែន1អញ្ចឹងបាទថ្នាក់1មានអ៊ីដ្រូសែន2បាទសំតោបាទបើថ្នាក់2ថ្នាក់2មានអ៊ីដ្រូសែនតែ1បើថ្នាក់3អត់មានអ៊ីដ្រូសែនទេបាទថ្នាក់3មានអ៊ីដ្រូសែនទេដូច្នេះអត់មានប្រតិកម្មអុកស៊ីតកម្មទេបាទហើយអុកស៊ីតកោដែលចូលរួមនៅក្នុងប្រតិកម្មអុកស៊ីតកម្មរបស់អង្គលនឹងគឺមានអុកស៊ីសែននៅបើយើងប្រើខ្យល់ឬក៏ម៉ង់កាណែសអុកស៊ីតបាទសូដ្យូមពណ៌ស្វាយបាទឬក៏អ៊ីយ៉ងឌីក្រូម៉ាតសូដ្យូមពណ៌លឿងបាទអ្នកដែលជាអុកស៊ីតកោចូលរួមប្រតិកម្មអុកស៊ីតកម្មនឹងបាទអញ្ចឹងឧទាហរណ៍មើលអាកុលថ្នាក់ទី1គឺបើសិនជាយើងធ្វើប្រតិកម្មតាមសម្របឬក៏សម្រួលដោយអុកស៊ីតកោអុកស៊ីសែននៃខ្យល់នឹងឲ្យផលអាលីអ៊ីតតែម្យ៉ាងកាលណាអីគេកាលណាបរិមាណរបស់អុកស៊ីតកោមិនគ្រប់គ្រាន់បាទគឺវាមិនគ្រប់គ្រាន់តាំងពីដំណាក់កាលទី1បាទដោយសារប្រតិកម្មវាមាន2ដំណាក់កាលអញ្ចឹងដំណាក់កាលទី1មិនគ្រប់គ្រាន់វាអាចមានប្រតិកម្មបន្តទៅកាន់ដំណាក់កាលទី2បានទេបាទកាលណាវាអត់គ្រប់គ្រាន់ក្នុងដំណាក់កាលទី1អញ្ចឹងគឺបាទធ្វើឲ្យយើងទួបានផលិតផលតែ ALEI តែម្យ៉ាងបាទបើយើងមើលទៅលើសម័យកាលប្រតិកម្មហ្នឹងបាទតាវិធានកាម៉ាវាមានគូរេដុក2ចូលរួមគឺ ALEI ជាមួយនឹងអាកុលគឺនឹងអុកស៊ីសែនជាមួយនឹងទឹកបាទបាទអូខេយើងដឹងអុកស៊ីសែននឹងទឹកគឺវាមានអេឡិចត្រូនវល់វាខ្ពស់ជាងបាទអញ្ចឹងយើងវាចូលរួមប្រតិកម្មរេដុកកម្មគឺវាចាប់យកអេឡិចត្រូនដើម្បីបង្កើតបានទៅជាទឹកហើយអាកុលបាទគឺធ្វើប្រតិកម្មអុកស៊ីតកម្មបោះបង់ពីអេឡិចត្រូនដើម្បីបង្កើតបានជាអាល់ដេអ៊ីតបាទអាកុលពេលយើងសរសេរមកយើងបូកសម័យកាលកាលសម័យកាលទាំងពីរនឹងចូលមកយើងទទួលបានសម័យកាលតុល្យកម្មមួយដែលយើងអាចមើលថា1ម៉ូលរបស់អុកស៊ីសែនត្រូវការ2ម៉ូលរបស់អាកុលដើម្បីចូលរួមដូច្នេះហើយក៏កើតបាន2ម៉ូលអាល់ដេអ៊ីតបាទបូកនឹង2ម៉ូលទៅបើសិនជាមុនពេលប្រតិកម្មគឺមុនពេលដែលផលិតផលកើតឡើងកាលណាយើងសេសូនមុនប្រតិកម្មអញ្ចឹងមានថាអត់មានផលិតផលកើតឡើងទេគឺយើងមានអុកស៊ីសែនតែ4ម៉ូលបាទហើយនឹងអាកុល10ម៉ូលក្នុងករណីនេះបើសិនជាយើងដឹងហើយបើសិនជាអុកស៊ីសែន1ម៉ូលវាត្រូវការអាកុល2ម៉ូលអញ្ចឹងបើសិនជាអុកស៊ីសែន4ម៉ូលដូច្នេះវាត្រូវការអាកុលប្រមាណគឺ8ម៉ូលទេប៉ុន្តែយើងមានអាកុលរហូតដល់10ម៉ូលបាទដូច្នេះពេលចូលរួមប្រតិកម្មគឺវាកើតឡើងអញ្ចឹងបាទគឺមានន័យថា8ម៉ូលបាទអាកុលចូលរួមអស់8ម៉ូលអុកស៊ីសែនចូលរួមទាំងអស់គឺ4ម៉ូលបាទហើយវាក៏កើតបានអាល់ដេអ៊ីតតែគឺ8ម៉ូលដូចគ្នាបាទលេខ8បាទពីព្រោះវាក៏កើតបាន2ម៉ូលយីទទួលបាន8ម៉ូលដូចគ្នាបាទ
អញ្ចឹងនៅក្រោយប្រតិកម្មគឺពេលប្រតិកម្មចប់មានថាអស់អុកស៊ីហ្សែនទៅគឺអុកស៊ីហ្សែនស្មើសូន្យហ្នឹងគឺមានន័យថាអាកុលនៅសល់2ម៉ូលបាទពីព្រោះវាលើបាទពីព្រោះវាលើបាទតែអុកស៊ីហ្សែនអស់ហើយហើយបង្កើតបានជាអាលីអ៊ីតបាទ8ម៉ូលបាទ8ម៉ូលកន្លែងនេះលេខ8ណាបាទ8ម៉ូលអានេះគឺបើយើងចង់បានអាលីអ៊ីតតែម្យ៉ាងគឺយើងត្រូវដាក់អុកស៊ីហ្សែនឲ្យខ្វះនៅក្នុងដំណាក់កាលទី1បាទតាំងតែពីដំណាក់កាលទី1មក